ទី14ពួកសាវកមានសេចក្តីជំនឿរឹងមាំកិច្ចការជំពូក5ខ12ដល់ខ42សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តទន្សាយឬអណ្ដើកជ្រើសរើសសិស្សម្នាក់ឲ្យធ្វើជាអ្នកចាំទីហើយឲ្យកុមារផ្សេងទៀតឈរនៅជ្រុងម្ខាងទៀតនៅក្នុងបន្ទប់អ្នកចាំទីអាចឈរបែរមុខទៅរកជញ្ជាំងឲ្យឆ្ងាយពីក្មេងផ្សេងទៀតហើយនិយាយថាទន្សាយឬអណ្ដើកពេលដែលអ្នកចាំទីនិយាយថាទន្សាយក្មេងផ្សេងទៀតត្រូវដើរឲ្យលឿនទៅរកអ្នកចាំទីនៅពេលដែលអ្នកចាំទីនិយាយថាអណ្ដើកក្មេងៗគ្រប់គ្នាត្រូវឈរនៅឲ្យស្ងៀមប្រសិនបើអ្នកចាំទីបែរក្រោយឃើញនរណាម្នាក់ផ្លាស់ទីពួកគេនឹងចាញ់ល្បែងនេះកុមារណាដែលបានទៅប៉ះអ្នកចាំទីដំបូងគេនៅពេលដែលអ្នកចាំទីបែរមុខទៅរកជញ្ជាំងគឺជាអ្នកឈ្នះសូមពន្យល់ដល់កុមារថាពួកគេត្រូវតែក្លាហានដើម្បីធ្វើជាអ្នកដើរតាមព្រះដ៏រឹងមាំការណែនាំមេរៀនតើប្អូនខ្លាចអ្វីជាងគេទុកឲ្យកុមារជាអ្នកឆ្លើយនៅថ្ងៃនេះយើងនឹងរៀនអំពីពួកសាវកដែលបន្ទាប់ពីព្រះយេស៊ូវបានសុគតនឹងរស់ឡើងវិញមនុស្សជាច្រើនចង់ដាក់ទោសពួកគេដោយសារតែពួកគេបានប្រាប់ដល់មនុស្សឯទៀតអំពីព្រះយេស៊ូវប្រសិនបើអ្នកជាសាវកម្នាក់ក្នុងចំណោមពួកគេទាំងនោះតើអ្នកនឹងធ្វើដូចម្តេចតើអ្នកនឹងបន្តប្រាប់អ្នកដទៃអំពីព្រះយេស៊ូវដោយភាពក្លាហានទៀតដែរឬទេឬក៏អ្នកនឹងឈប់ធ្វើការនោះទៀតហើយទៅលាក់ខ្លួនវិញយើងនឹងរៀនជាមួយគ្នាពីពួកសាវកថាតើយើងត្រូវធ្វើដូចម្តេចដើម្បីបន្តដើរតាមព្រះដោយភាពក្លាហានរឿងនៅក្នុងព្រះគម្ពីរបន្ទាប់ពីការសុគតនឹងការរស់ឡើងវិញរបស់ព្រះយេស៊ូវក្រុមជំនុំបានប្រឈមមុខនឹងការបៀតបៀនទាំងជនជាតិរ៉ូមនិងមេដឹកនាំសាសយូដាបានបៀតបៀនអ្នកដើរតាមព្រះយេស៊ូវដើម្បីមិនឲ្យក្រុមជំនុំអាចដំណើរការបានប៉ុន្តែពួកសាវកបានផ្សាយដំណឹងល្អដោយភាពក្លាហានទោះបីជាពួកគេត្រូវប្រឈមនឹងការជាប់គុកការធ្វើទារុណកម្មនិងការស្លាប់ក៏ដោយពួកគេក្លាហានដោយសារតែព្រះបានប្រទានកម្លាំងនិងចិត្តក្លាហានដល់ពួកគេមនុស្សរាប់ពាន់នាក់បានជឿលើព្រះយេស៊ូវថ្ងៃមួយពេត្រុសនិងអ្នកដើរតាមព្រះយេស៊ូវផ្សេងទៀតកំពុងតែប្រាប់មនុស្សទាំងអស់អំពីដំណឹងល្អរបស់ព្រះយេស៊ូវនៅឯព្រះវិហារមេដឹកនាំរបស់ក្រុមជំនុំខ្លះខឹងនឹងពេត្រុសហើយនិងអ្នកដើរតាមឯទៀតពួកគេមិនយល់ថាព្រះយេស៊ូវជាព្រះរាជបុត្រារបស់ព្រះនោះទេហើយពួកគេកាន់តែមិនចង់ឲ្យពេត្រុសនិងមិត្តភ័ក្តិរបស់គាត់ប្រាប់មនុស្សទាំងអស់អំពីព្រះយេស៊ូវផងដែរដូច្នេះពួកគេបានចាប់ពេត្រុសនិងមិត្តភ័ក្តិរបស់គាត់ដាក់គុកនៅយប់នោះមានទេវតាបានមកបើកទ្វារគុកទេវតាបានប្រាប់ពេត្រុសនិងអ្នកដើរតាមផ្សេងទៀតឲ្យត្រឡប់ទៅឯព្រះវិហារហើយបន្តប្រាប់មនុស្សអំពីព្រះយេស៊ូវទៀតព្រះគម្ពីរប្រាប់យើងថាពេត្រុសនិងមិត្តភ័ក្តិរបស់គាត់បានធ្វើដោយអ្វីដែលទេវតាបានប្រាប់ពួកគាត់ឲ្យធ្វើមែនពួកគាត់ក៏ត្រឡប់ទៅព្រះវិហារវិញហើយប្រាប់ប្រជាជនអំពីព្រះយេស៊ូវមនុស្សដែលបានចាប់ពេត្រុសនិងមិត្តភ័ក្តិរបស់គាត់ដាក់គុកមានការភ្ញាក់ផ្អើលនៅពេលដែលពួកគេបានទៅដល់ព្រះវិហារហើយបានឃើញពេត្រុសនិងមិត្តភ័ក្តិរបស់គាត់កំពុងអធិប្បាយនៅទីនោះពួកឆ្មាំគុកបាននាំពេត្រុសនិងមិត្តភ័ក្តិរបស់គាត់ទៅនិយាយជាមួយមេដឹកនាំរបស់ពួកគេព្រះគម្ពីរកិច្ចការជំពូក5ខ29តែពេត្រុសនិងពួកសាវកឯទៀតឆ្លើយឡើងថាត្រូវតែស្ដាប់បង្គាប់របស់ព្រះជាជាងមនុស្សបន្ទាប់មកពេត្រុសនិងមិត្តភ័ក្តិរបស់គាត់បានប្រាប់ពួកមេដឹកនាំទាំងនោះអំពីព្រះយេស៊ូវពេត្រុសនិងមិត្តភ័ក្តិរបស់គាត់មានភាពក្លាហានទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយក៏ពួកគាត់នៅតែដើរតាមព្រះយេស៊ូវដែរការដើរតាមព្រះដោយភាពក្លាហានគឺមិនងាយស្រួលនោះទេប៉ុន្តែយើងអាចធ្វើតាមគំរូរបស់លោកពេត្រុសបានទោះជាក្នុងពេលដែលមានរឿងអាក្រក់កើតឡើងក៏ដោយពេត្រុសនៅតែស្ដាប់បង្គាប់ព្រះហើយបន្តប្រាប់មនុស្សអំពីព្រះយេស៊ូវគាត់ដឹងថាមនុស្សត្រូវតែដឹងអំពីព្រះយេស៊ូវដំណឹងល្អអំពីព្រះយេស៊ូវគឺជាដំណឹងដ៏ល្អបំផុតដែលមិនធ្លាប់មានយើងក៏អាចដើរតាមព្រះដោយភាពក្លាហានហើយប្រាប់អ្នកឯទៀតអំពីព្រះយេស៊ូវបានដែរប៉ុន្តែវាពិបាកណាស់ក្នុងការដើរតាមព្រះនិងប្រាប់អ្នកដទៃអំពីទ្រង់ដោយភាពក្លាហាននោះមិត្តភ័ក្តិរបស់យើងប្រហែលជាមិនស្ដាប់យើងទេពួកគេប្រហែលជាសើចចំអកឲ្យយើងទៀតផងប៉ុន្តែយើងធ្វើឲ្យព្រះសប្បាយព្រះទ័យហើយបង្ហាញថាទ្រង់សំខាន់ចំពោះយើងនៅពេលដែលយើងធ្វើតាមទ្រង់ដោយភាពក្លាហានទោះជាមានការលំបាកយ៉ាងណាក៏ដោយយើងអាចដឹងថាទ្រង់នឹងគង់នៅជាមួយយើងហើយផ្ដល់ឲ្យយើងនូវកម្លាំងនិងភាពក្លាហានដែលយើងត្រូវការសំណួរពិភាក្សា1តើមានអ្វីកើតឡើងបន្ទាប់ពីព្រះយេស៊ូវបានសុគតហើយរស់ឡើងវិញ2តើនរណាជាអ្នកបៀតបៀនក្រុមជំនុំ3ហេតុអ្វីបានជាសាវកនៅតែជ្រើសរើសយកការប្រាប់អ្នកដទៃអំពីព្រះយេស៊ូវបើទោះជាពេលពួកគេត្រូវបៀតបៀនក៏ដោយនោះ4តើអ្នកអាចធ្វើអ្វីដើម្បីធ្វើជាអ្នកដើរតាមព្រះដ៏ក្លាហាន5តើអ្នកណានឹងជួយឲ្យយើងដើរតាមព្រះដោយក្លាហានល្បែងកំសាន្តចូលក្លាហានយើងបែងចែកកុមារជា2ក្រុមត្រូវជ្រើសរើសមេក្រុមម្នាក់សម្រាប់ក្រុមនីមួយៗពន្យល់កាយវិការសត្វតោគឺយើងយកដៃទាំងពីរធ្វើជាក្រញាំដាក់ក្បែរត្រចៀកទាំងសងខាងហើយក្រហមដានីយ៉ែលគឺអធិដ្ឋានដោយលើកដៃសំពះឲ្យកុមារឈរជាជួរបែរខ្នងដាក់គ្នាកុមារតាមក្រុមនីមួយៗត្រូវពិភា
ក្សាគ្នាដើម្បីជ្រើសរើសយកកាយវិការមួយសម្រាប់ក្រុមរបស់ខ្លួនពេលគ្រូស្រែក1 2 3កុមារទាំងពីរក្រុមត្រូវបែរមុខដាក់គ្នាដោយធ្វើកាយវិការដែលក្រុមរបស់ខ្លួនបានជ្រើសរើសក្រុមណាដែលធ្វើជា Daniel នោះជាក្រុមដែលឈ្នះបើក្រុមទាំងពីរចេញកាយវិការដូចគ្នាត្រូវឲ្យក្រុមទាំងពីរបន្តលេងរហូតដល់មានក្រុមណាដែលឈ្នះគ្រូមិនត្រូវប្រាប់ពីលក្ខខណ្ឌនៃការឈ្នះល្បែងនេះមុនជាដាច់ខាតខគម្ពីរចងចាំយូស្វេចំពុក1ខ9តើអញមិនបានបង្គាប់ឯងទេឬអីដូច្នេះចោះឲ្យមានកម្លាំងនិងចិត្តក្លាហានចោះកុំឲ្យខ្លាចឡើយក៏កុំឲ្យស្រយុតចិត្តផងត្បិតព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់គង់ជាមួយនៅកន្លែងណាដែលឯងទៅផងហត្ថកម្មសូមផាត់ពណ៌គំនូរនៅលើទំព័រខាងក្រោមហើយសរសេរខគម្ពីរចងចាំសូមបោះពុម្ពទំព័រខាងក្រោមចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ